ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីវីដេអូមួយតាក់ទងជាមួយនឹងការដំឡើងតង់ខ្នាតធំសម្រាប់តង់មុខកាត់10ម៉ែត្រហើយតង់ប្រភេទនេះគឺល្អសម្រាប់ការចិញ្ចឹមត្រីគ្រប់ប្រភេទហើយពេលនេះយើងផ្ដោតគឺទៅលើការចិញ្ចឹមត្រីឆ្លាំងហើយសម្រាប់មុខកាត់10ម៉ែត្រនេះដែរយើងទើបតែអាប់ដេតគឺយើងអាចតឡើងគឺចំណាយតិចអត់ដូចមុនទេដូចកាលមុនយើងតឡើងអស់ច្រើនសម្រាប់មុខកាត់10ម៉ែត្រនេះឥឡូវយើងមកមើលដែកសិនក្រងដែកសម្រាប់ក្រងដែកយើងប្រើ4ដុំបងប្អូននេះ3ដុំហើយខាងនោះ1ដុំហើយមុខកាត់10ម៉ែត្រនេះយើងត្រូវការលូសសំណាញ់នេះបបវាញ់សរុបទៀត31ម៉ែត្រឬខ្វះហើយសម្រាប់ដែកនេះឬខ្វះយើងចំណាយតែ200ដុល្លារជាងតិចតួចហើយបន្តមកទៀតផ្សេងពីក្រុងដែកនេះយើងចំណាយលើកម្រាលហើយយើងទៅមើលកម្រាលនេះបងប្អូនកំរាលកំរាលនេះគឺសម្រាប់កំរាលមកដុំធំនេះយើងប្រើសម្រាប់ពីអាំងពីហ្នឹងហើយពីតង់ពីអាំងហើយកំរាលនេះយើងចំណាយប្រហែលជា50ដុល្លារហើយបន្តមកទៀតតង់បងប្អូននេះតង់នេះតង់សម្រាប់ដាក់អាំងរបស់យើងតង់នេះគឺធ្ងន់កូនបាវបងប្អូនបងនិយាយសែង2អ្នកអត់រួចទេតោះ4អ្នកអីចូល100គីឡូជាងហើយសម្រាប់តង់នេះដែរយើងចំណាយតែ550ទេអញ្ចឹងបើសិនជាយើងគិតយើងវិភាគបើយើងតឡើងអាំងទូចទូចយើងចំណាយបើអាំងមកកាត់3ម៉ែត្រអីយើងចំណាយ10អាំងវាអស់1500អីហើយប៉ុន្តែយើងគិតទៅវាបានតែ70ការ៉េទេហើយសម្រាប់អាំងមកកាត់10ម៉ែត្រវាបានយើងប្រហែលនឹងដែរយើងច្រើនជាងនឹងតិចហើយយើងចំណាយអត់ដល់1000ទេហើយសម្រាប់អាំងមកកាត់10ម៉ែត្រយើងចំណេញដោយសារទឹកវាច្រើនយើងចិញ្ចឹមត្រីគ្រប់ប្រភេទបានហើយសម្រាប់អាំងទូចទូចយើងចិញ្ចឹមរើសត្រីតិចបានត្រីណាស់រៀងធន់ជាមួយនឹងអាកាសធាតុទេវាសាអាំងទូចជាធម្មតានៅពេលដែលកាសិតថ្ងៃក្តៅទឹកឡើងក្តៅដែរហើយនៅពេលដែលយប់ត្រជាក់វាត្រជាក់ដែរអញ្ចឹងអាកាសិតវាប្រែប្រួលខ្លាំងប្រែប្រួលលឿនអញ្ចឹងត្រីនៅក្នុងហ្នឹងតលត្រីដែលធន់មិនអាចរស់នៅបានហើយបើយើងចិញ្ចឹមត្រីឆ្លាំងត្រីអីផ្សេងត្រីខ្ជិងអីគឺល្អទេវានឹង stress វាសាអាកាសិតប្រែប្រួលច្រើនអញ្ចឹងវាអាចនឹងប្រឈមជាមួយនឹងការងាប់ច្រើនអញ្ចឹងសម្រាប់បងប្អូនដែរចង់តឡើងអាងទូចទូចខ្ញុំឲ្យយោបល់បងប្អូនយើងគួរតែតឡើងអាងធំធំនេះវិញទៅយើងអាចចាំបានគ្រប់ប្រភេទទាំងថៃស្ពិនថៃដែងថៃឆ្លាំងអីហ្នឹងគឺចាំបានទាំងអស់អនចឹងខ្ញុំនឹងបង្ហាញបងប្អូនម្ដងមួយជំហានតាក់ទងជាមួយនឹងការតឡើងអាងធំហើយសម្រាប់ការតឡើងក៏ងាយស្រួលដែរអត់ពិបាកទេ
ចំណែកដើមទុនតិចហើយការតម្លើងស្រួលអញ្ចឹងអរជំហានទី1នេះបងប្អូនអយើងទិញក្រងដែកជាងទិញក៏បានឬក៏យើងផ្សាយខ្លួនឯងក៏បានហើយនៅពេលដែលយើងមានក្រងដែកមានតង់ដល់កន្លែងហើយយើងចាប់ផ្ដើមគូសជីវងអញ្ចឹងយើងទាញខ្សែ5ម៉ែត្រមកយើងបោះម៉ែត្រ5ម៉ែត្រហើយយើងទាញខ្សែមកយើងដាក់កដាលមួយយើងទាញខ្សែវង5ម៉ែត្រវងមកយើងគូសឲ្យស្មើណាបងប្អូនបន្តមកទៀតយើងយកក្រងដែកនេះយើងតម្លើងតាមវងដែលយើងបានគូសហ្នឹងចឹងការតម្លើងបន្តខ្ញុំនឹងបង្ហាញបងប្អូនតាមក្រោយទៀត